្លឹបនៅអង់គ្លេសទទួលបានពានអឺរ៉ុបពានលំដាប់ទី3នោះណាអឺមកជួយកន្លែងនេះជួយដូចគេបញ្ជូនបាល់គូស្តូអូសឡើងគូស្តូបញ្ជូនជូនមកជើងស្ដាំគូប្រៃតនដឹកនាំដោយលោកគ្រូបង្វឹករ៉ូបឺតូដេសេប៊ីអ្នកចាំទីឯកឡាក៏សញ្ជាតិហូឡង់បាត់វេប្រូហ្គែនហើយការពារ4រូបរបស់ប្រៃតនមានកីឡាករឡាំទីអាដាមវេបស្ទើលវិដាំងជាមួយនឹងអ៊ីហ្គោជូលីអូហើយចំណែកឯនៅតំបន់បំរើការពារ2រូបមានផាសខលក្រូបជាមួយនឹងកីឡាករប៊ីលីហ្គីលម័រហើយចំណែកនៅតំបន់បំរើប្រយុទ្ធ3រូបមានកីឡាករហ្វាខិនដូប៊ូណេណូទេយូលីអូសអេនស៊ីសូហើយនឹងកីឡាករស៊ីម៉ូណាឌីងក្រាប្រយុទ្ធនៅខាងលើនេះគឺកីឡាករសញ្ជាតិប្រេស៊ីលចៅផេត្រូចំណែកឯឆេលស៊ីដឹកនាំដោយគ្រូបង្វឹកសញ្ជាតិអាសង់ទីនលោកម៉ារីសៀវប៉ូឆេទីណូអ្នកចាំទីកីឡាករដតហេដ្រូវិកកីឡាករសញ្ជាតិសេប៊ីការពី3រូបរបស់ឆេលស៊ីមានមេឡូកស្តូមានត្រេវូឆ្លបាសបេណូតបាឌីសេលីជាមួយនឹងម៉ាកូគ្រូឡាតំបន់បម្រើការពារពីររូបនោះមានមូសេសខៃសេដូជាមួយនឹងខនហ្គាឡាហ្គើជាប្រធានក្រុមហើយបម្រើប្រយុទ្ធ3របស់ក្រុមភញូតាវឃ្យូឆេស៊ីមានកីឡាករនូនីម៉ាឌូអេកេខូតប៉ាមើជាមួយនឹងមីខៃឡូម៉ូឌ្រីកប្រយុទ្ធនៅខាងលើកីឡាករនីកូឡាសជេកសុនឥឡូវឱកាសបាល់ពីចៅផេត្រូចៅផេត្រូបោះមកឡាំទីតារិកឡាំទីឡាំទីឡាំទីលើកតុបទាត់ស្ដាំខុសគោលដៅស៊ីម៉ូណាឌីងក្រានេះតុបមួយសឹកស្ដាំផេត្រូវិកយើងចង់ឈោអត់ដែរបានមិនចាំផេត្រូវិកមានអីដូចជាអស់ចង្កេះដែរណាខុសមកបាល់ប៊ីតៅកន្លែងនេះសុបស្ដាំផ្ទះចេញបានវិណាក់ចាំទីបាត់វើប្រូហ្គែនការសុបពីខ្សែការពារម៉ាឡូគូស្តូមកជើងល្អនេះកោងឡើងធ្លាក់ចូលមកកោងទៅលើធ្លាក់ចុះក្រោមផ្ទះចេញបានវិណាក់ចាំទីបាត់វើប្រូហ្គែនណែលោយហឹងឡើងទៅលើហើយធ្លាក់ចុះក្រោមអេមតាមីខេឡូម៉ូទ្រីកបញ្ជូនបាល់ជាបន្តមកខនកាឡាកើម៉ាកូគ្រូឡាលើកជូតតែគោជូល1-0ខូប៉ាល់មើល្អណាស់បងប្អូនអើយកន្លែងនេះក៏រត់មកតែភ្លឹបល្អណាស់ខូប៉ាល់មើនេះឡើងខ្លាំងមែនទែនមកតោឃ្យូឆេស៊ីមាននាទីលេងច្រើនណាឆេស៊ីឃើញខូប៉ាល់មើនេះមកទិញមកភ្លឹបត្រូវហ្មងចង្វាក់កន្លែងនេះមិនគួរឲ្យជឿកូលប៉ាល់មើណារូបភាពសារឡើងវិញកន្លែងនេះបោះមកម៉ាកូគ្រូឡាគាត់លើកមកកូលប៉ាល់មើរត់កាត់ខ្សែការពារ2 3នាក់មកបន្លោះមានឱកាសតែទេណាចង្វាក់នេះអេមណាស់ណាមិនគួរឲ្យជឿថាកូលប៉ាល់មើគាត់ឆ្លៀសវ័យក្នុងការរត់មកតែទេណារត់មកភ្លឹបផុតដៃអ្នកចាំទីបាត់វើប្រូហ្គែនលុយបងប្អូនសុទ្ធក៏អេមហើយតែតនេះក៏អេមទៀតចង្វាក់នេះកាត់លើកមកគាត់រត់មកតែភ្លឹបកាត់មុខខ្សែការពារលវិសដឹងមកក្របនេះញាក់សាច់នឹកស្មានមិនដល់ណាចង្វាក់កន្លែងនេះគាត់អាចរត់កាត់មកតែស្អាតទៀតណា
ត្រីវុឆាលេបាសបោះបាល់មកចេកសុនលើកចូលតេតគោនីកាឡាស់ចេកសុនអញអាម៉េចអនភើបអនភើបអញអញរ៉ាថាឈប់ឈប់ខ្ញុំនិយាយទូរស័ព្ទមួយសិនចាប់អាម៉េចហ្នឹងនីកាឡាស់ចេកសុនតាំងកោសាក់មកអីមិនដាអាម៉េចជុំយកមើលភ្នែកភ្នែកគាត់សម្លឹងអញ្ញាការាអញ្ញាការាចង់ស្លាប់មើលខុសអីអត់សើហេដូចម៉េចហ្មងមើលឆែកមកអស់មើលតែតស្អាតផងនេះក៏ជាសិនត្រូវឆ្លបាស់កន្លែងនេះលើកចូលមកជាសិនតែតអត់ឲ្យបងប្អូនអត់ឲ្យអត់ឲ្យលំទីអូសចូលមួយមួយលំទីលើតែតះតន់ពីផេត្រូវិកលាចេញមកវិញបាឌីសេលេសង្គ្រោះពីអ្នកចាំទីដតផេត្រូវិកនេះលំទីគាត់លើកមកល្អហើយតែតនឹងក៏ល្អតែសង្គ្រោះបាននឹងក៏ល្អតែតះតន់ដោយគេបញ្ជូនបាល់គូស្តូគូស្តូអូសឡើងគូស្តូគូស្តូបញ្ជូនជូនមកជើងស្ដាំគូពីសូនអានកូនគូសុតក្របទី2បច្ចេកទេសនៃការបញ្ជូនពីខ្សែការពីម៉ាឡូគូស្តូល្អណាស់បញ្ជូនរាកាត់ចូលក្នុងប្រអប់ហើយអ្នកបញ្ចប់ទីក៏ច្បាស់ទៀតអានកូនគូនេះបញ្ចប់ទីច្បាស់ណាស់បងប្អូនស្ដាយរឿងគាត់របួសព្រោះឆេលស៊ីមិនយ៉ាប់កាលពីដើមរដូវកាលទេណាស៊ីលប្រេសិនរបស់គាត់គឺផ្លុំពេញប៉ោងនេះហើយបងប្អូនណាផ្លុំពេញប៉ោងអានកូនគូ20អូយអស់ទោះហើយបងប្អូនម៉ាឌូអេគេបញ្ជូនមកម៉ាឡូគូស្តូបញ្ជូនបាល់ស្អាតខ្សែការពារបញ្ជូនដូចចាប់ដាក់អញ្ចឹងមកម៉ងភ្លឹបអ្វីដែលពិសេសគឺអ្នកបញ្ចប់ទីសុទ្ធបច្ចេកទេសយកគ្រាប់បាល់មកប្រឡោះល្អទៀតសុទ្ធតែមិនតិចទេអានគុនគូនេះល្អណាស់អានគុនគូ20កលកវ័យ26ឆ្នាំ Christopher Ankunku កលកសញ្ជាតិបារាំងទិញមកពីក្លឹបពី Leipzig ណាតម្លៃខ្លួនទិញមកពី Leipzig 60លានជូនមកក្រោយ Barco Pascal Gros លើកចូលទស្សនាមកចូលចាំបកឡងចេញមកវិញធ្លាផ្ដាច់មកខាងលើតែអញ្ចឹងព្យាយាមបិទ Over មិនចាញ់ខាង Man U គេ Over លង្កប់3កលាចូលផ្លុកនេះចាំបកូលបងប្អូនសូយ៉ាប្រៃតុនសិតល្អតាស៊ីម៉ុនឌីងក្រាចាំបកូលឲ្យវាមិនឡងចូលវាឡងចេញក្លឹបនៅអង់គ្លេសទទួលបានពានអឺរ៉ុបពានដាប់ទី3នោះណាអឺមកជួយកន្លែងនេះជួយតាមបានមកគ្របមកវិញដេនីវែលបឹកអូនម៉ាំងផ្លុកចុងម៉ោង97នាទីអឺតោឲ្យតោឲ្យបើសិនជាស្មើកំហុសធ្ងន់ធ្ងរគឺចេមនឹងមកនេះរូបភាពផ្សារឡើងវិញបងប្អូនណាឥឡូវអាប់ដេតលទ្ធផលងាកមកខាងនេះ Wellback សុទ្ធភ្លឹប2-1ចៅផេត្រូជាអ្នកបញ្ជូនឲ្យដេនី Wellback ជាអ្នកសុទ្ធប៉ាំងភ្លឹប Clean sheet មិនសុខចិត្តតលបោះដល់បានមនុស្សចាំបកគោឡងចេញលើកនេះជោគជ័យអូយចៅផេត្រូបោះបញ្ជូនចូលប្រឡោះជើងមកស្អាតណា
ទាត់ចូលទីស្អាតទៀត well back but Dizelle but អត់ជាប់ទេ but Dizelle ទប់ទប់បច្ចេកទេសទៅទប់វើទប់អញ្ញាកណ្ដាលផ្លុំកញ្ចែបញ្ចប់ការប្រកួតឯងបងប្អូនលទ្ធផល Chelsea ឈ្នះ 2-1 អញ្ចឹងជួបគ្នាជើងទី2នៅក៏ Chelsea បន្តជ័យជំនះហើយជួបគ្នាជាលើកទី3នេះសម្រាប់ក្រុមទាំងពីរណានៅ Premier League 2ជើងនៅឯ Carabao Cup មួយជើង Chelsea ឈ្នះទាំង3លើកបងប្អូន